សួស្តីបងអូនយើងជាប៉ូលីសបងអូនត្រូវខកខ្លួនពីបទសម្លាប់មនុស្សដោយចេតនាសូមបងអូនជួយមកតាមយើងសម្រាប់ឯងគិតថាសមត្ថភាពពិសេសនេះគឺល្អខ្លាំងមែនតែនប៉ុន្តែសម្រាប់ឯងត្រូវគិតណាមុននិយាយអីប្រយ័ត្ននាំទុកដល់ខ្លួនណាអូខេពុកម៉ាក់តាខ្ញុំគួរបកស្រាយប្រាប់ប៉ូលីសថាម៉េចទៅលោកប៉ូលីសតាខ្ញុំបកស្រាយសិនឆាប់ដាក់ខ្នោះវាភ្លាមបងទទួលបានការខលអ្នកណាគេទេមកម៉ាក់របស់ខ្ញុំអាឡូសម្រាប់ណាកូនបាទម៉ាក់កូននៅណាងឯងគិតថាឯងនិយាយកុហកអខ្លាចការប៉ិតណាកូននៅទេនៅទេមែននៅទេមែនគេកូនអរអីម៉ាក់ម៉ាក់ទៅដល់ផ្ទះហើយកូនសម្រាប់មិនភ្លេចពេញមុខផ្ទះចឹងកូនបងស្រីត្រូវចាប់ខ្លួនពីបោះសម្លាប់មនុស្សដោយចេតនាតាមប៉ិតទៅខ្ញុំមិនមែនសម្រិតទេខ្ញុំឈ្មោះជីស៊ូតារា K-pop ក្រុម Blackpink ទោះហាននយោសងសងយីសងយងខាងអាចសងហង្គុកសារ៉ង외국인ហង្គុកសារ៉ងទៀមផុតតែជការប៉ិតហើយជីស៊ូ what are you doing here 지수야무대할시간이야옷갈아입으러가자 perform again come on we are waiting for you 지수지수지수이거같단다무슨미예요와우지수 so nice